នេះសកម្មភាពរបស់យើងដែលកំពុងដាក់សារាយចូលក្នុងអាងដើម្បីធ្វើជាចំណីបកងហើយអាងនេះវាមានទំហំ 2.8 គុណនឹង6ម៉ែត្រចឹងដាក់បានបកង200ក្បាលសម្រាប់ដើម្បីបកាត់ហើយនៅពេលនេះយើងធ្វើបាន8អាងហើយនឹងធ្វើតទៅទៀតគឺស្រូវល្អមែនតើចោលក៏ល្អដែរតែវាក្តៅបន្តិចចឹងធ្វើដបូលធ្វើអីតែមិនអីទេបើខ្យល់វាវិញចោលទៀតទៅវាអត់ក្តៅទេទឹកវាអាចដាក់បានទឹកគ្រៀងល្អបន្តិចតែវាមិនអីទេសំខាន់គឺពេលហាវាហើយកម្ដៅទឹកអាចដាក់បានគឺបានហើយ